យេ Hello សួស្តីមិត្តភក្តិទាំងគ្នាបាទថ្ងៃនេះយើងមកលេងហ្គេមបាទអនឡាញបាទមិត្តភក្តិថ្មីដែលអត់ទាន់ណា Subscribe Channel ជួយ Subscribe Channel ខ្ញុំផងចុចចុច Video Like អ្នកមួយផងជួយមានមនុស្សម្នាក់មកចិត្តនេះអត់មានស៊ីបទេបាញ់ងាប់ឡើពីនៅខាងលើអលិកនេះយើងជួយទៅដល់ណាรถลื่นไหมช่วงนี้ไปตามโยยเกวีเกวีโยต้องอ้อมอ่ะไอ้ยาบายซีซองยาหัวไหมชนลอยไหมវីដេអូទាំងអស់ហ្មងនេះខកមួយទៀតលេមិនឆ្នះយើងអូនអញ្ចឹងលោកលឺខ្លាំងមកចុះនេះដេកស្អីគេនេះខបបាយអីគេនេះប្រៃបោះចោលទៅនេះអីគេនេះខបបាយផកតាក់ទៀត
មិត្តភក្តិថ្មីបានហា subscribe channel ជួយ subscribe channel ចុចចុច video like មួយហោះជួយមិត្តឡានទៀតជួយជួយឡានបានទៀតលោយមែនចាអូលោយមែនណាជួយឡានកប់សេរីមកអាសឡាន sport នេះហើយយើងចាក់មកចាហើយដាក់ណាមកបាក់ឡានដឹកបុកឲ្យមកជួយស៊ូមកហើយចូលផ្លាស់ចាក់ភ្លើងតែមានលុយមែនណាមិត្តភក្តិថ្មីតោះណា subscribe channel ជួយ subscribe channel ជួយទៅដល់ដាក់មួយហ៎ហើយមានកោបភ្លើងទុយពូនក្នុងនេះបានទេអ៊ូលុយមែនអ៊ូកប់សេរីអូកន្លែងនេះក្រាសសាំងជួយនេះយើងចាក់សាំងមិនទៀតជួយលោយមែនពួកនេះយើងជីឡាននេះបានទៀតមិត្តភក្តិថ្មីអត់តណា subscribe channel ជួយ subscribe channel ចុចចុច video like ណាមួយព្រោះយើងចូលនឹងទីបានទៀតជួយ zoom ចិត្តមកទៀតជីឡានមួយសិនជុំមកចំណាយជុំមកចំនេះមិត្តភក្តិថ្មីតោះណា subscribe channel ជួយ subscribe channel ចុចចុច video like មួយហោះចុចចុចខតតាមស្ព័រណាអ
ឡើងនេះស៊ូមចិត្តមកបុកបែរងាប់មកជួយបាញ់ហើយចាច់ចេះលូតចេះលូតគោះណែយើងជួយបោកឡើងនេះមកដែរអឺមកមកដែរអូខេពីអូបាត់ទៅណាដល់អូសូមចិត្តមកទៀតអូងាប់ឡើអើងាប់ហើយមែនណាមកជួយយើងតន់មើលអើមិត្តភក្តិថ្មីអត់ណា subscribe channel ជួយ subscribe channel ចុចចុច video like ញ៉ាំមួយផងអានេះគ្នាយើងគ្នាយើងកំពុងបើកឡានទៅចុយមែនតង់ទៀតបោះតង់ទៀតអូលោសុបសេរីហ៎អ
មិត្តភក្តិថ្មីអត់ណា subscribe ឆាណែលជួយឲ្យ subscribe ឆាណែលជួយចុច video like អ្នកមួយផងរបងនេះមានគូប្រកួតណាមកចាយើងមិញយើងបើកឡានមិញបើកឡានបុកបុកបុកវាអត់ស្លាប់មកចាក់ខ្មែរតោះ subscribe ឆាណែលជួយ subscribe ឆាណែលជួយចុច video like អ្នកមួយផងតែមាននៅមានកន្លែងបាញ់គ្នាទេនោះហើយចាំអននេះចាំអូកន្លែងបាញ់គ្នាបងនេះនេះវាមកលេសូមចាំមុនសិនលើមកនេះពីរនាក់នេះហើយលោកបងជិះបងបងឡានបុកដែរចុះតែចុងតកជិះលោកបងបាញ់ហេលេចតបើកឡានបុកគេផងលោកបងyou
ជើរត់អ្ហាឈ្នះគេមើលតែលបងគេមើលដល់ស៊ូមវាលបងលើកំពុងមើលបាញ់ឈ្នះគេលបងម្នាក់ឯងតទល់ឈ្នះនេះដែរអូគាត់ចាំអែបនៅគេនេះចាំមើលចាំមើលបាញ់គេទុយចាអឺមិត្តភក្តិថ្មីអត់ណា subscribe channel ខ្ញុំជា subscribe channel ចុច video like អ្នកមួយផងThank you.
អើមើលភាក់ថ្មីតើណា subscribe channel ជួយ subscribe channel ចុចជា video like អ្នកមួយហងអើមើលភាក់ថ្មីអត់តន subscribe channel ជួយ subscribe channel ជួយចុច video like អ្នកមួយហងអ
មិត្តភក្តិថ្មីអត់តន Subscribe Channel ជួយ Subscribe Channel ចូលចុច Video Like នៅមួយផងបាំងកភ្លើងដើមបាទយកភ្លើងមួយនេះបាញ់ឈើtay ở vào lớn rồi cái bánh ngọt lở rồi cho nên mình ấy dầu ạ นี่ก็เพลิงถามเยอะมิตรเพื่อนทำไมตอนน่ะ Subscribe Channel ช่วย Subscribe Channel ช่วยจะเบลล์ไลน์เนี่ยมวยห้องแหละเนาะเฮ้ยตรงจนมคลาเฮ้ยสวยจ้ะครับโอ้งับใจมาเด้อหอบดอยเคยมาแม่น่าช่วยเยอะนะมันยังบังเวียบังคณีเวียงอกมาเนี่ยได้เหมือนงอกเราจะมาเอาคณียังประโยชน์มาอยู่คณีฮัท
ើគ្នាយើងបាញ់ជាក្រុម2នាក់ចឹងបានបាននេះបានស្រួលអឺមានអ្នកជួយប៉ុន្តែតបាញ់ខ្ញុំស្រួលបាញ់អ្នកគេដាក់ងាប់អមិត្តតោះណា subscribe ចំណាយជួយ subscribe ចំណាយជួយចុច video like ញ៉ាំមួយហងជួយមែនបាក់ឡានទៀតចាននេះមកគេមកហៅគ្នាយើងចុះឡានមកជិះបាន2នាក់ជិះ3នាក់មែនអ្ហាcái chân này chưa sắp cái chân này cho chị về ổn lại nhà mới cái follow page không ạ trời ơi cái mau lại bắt tăng đi ạThank you.
最湿啲啊，老爷。អើសាទឹកដៃគ្នាមើលទៅលោកមនុស្សអានេះមើលអត់ឃើញមនុស្សនៅក្រួយទេគេបាញ់ងាប់ឡើយជួយអូអានេះគេផឹកអេផឹកឈាមយ៉ាយ៉ាលេងគ្នាយ៉ាងងាប់មួយគាត់ជួយលោយវាបាញ់វាក្រោយចូលមកណា3ទល់1ចូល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 នេះគឺល្អមើលអូអូយ៉ាយ៉ាទៅមុខគ្នាចូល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 អូទៅមួយចូលមួយខ្លាំងណាគ្នាយើងអ្ហាគ្នាយើងខ្លាំងណាគាត់មានស្នៃពើទេពួកគ្នាយើងនៅ2នាក់អូអូនេះគ្នាយើងត្រូវលបមួយអូនេះជួយឡូយយ៉ាចេះជួយគ្នាខាន់បាជួយមកទៀតហ្នឹងយ៉ាយ៉ាយ៉ាអាយ៉ាតើមកមួយគេក៏ព្រឹងស្ដាំងហ្នឹងអូងាប់មួយទៀតនោះមួយទៀតណែណែគ្នាយើងពូវេណអានេះមើលអត់ឃើញមកមកទៅមកលើអូអូថើងាប់នោះកោមួយទៀតកោអូត្រូវងាប់ទៀតគ្នាយើងខ្លាំងខ្លាំងហ่ะអឺមិត្តភក្តិថ្មីអត់តោះ subscribe channel ជួយ subscribe channel ជួយចាប់យក like នេះមួយហងអូ07មកអានេះវាហៀបកន្លែងកផែងការវាពីទុកបាញ់លោញបងប្អូនគ្នាយើងនៅក្រោមមួយទៀតអានគួយគួយស្រួយយកគេ10ម៉ោងងាប់អើយ
អត់ទាន់មកហើយមិត្តភក្តិថ្មីតើអ្នក subscribe channel ជួយ subscribe channel ចុច video like អ្នកមួយហងអូមានរាប់ទៀតអូយស្រួលណាស់ no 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 បាញ់ទីប៉ុសអូនោះមួយមួយអូ3នាក់ខ្លះវា3នាក់អត់ជួយអត់ជិះបាញ់ភាកអីហ这这么一弄មិត្តភក្តិថ្មីអត់ទាន់ subscribe channel ជួយ subscribe channel ចុច video like អ្នកមួយហង